បងខ្ញុំមានលុយខ្ញុំសុំឲ្យរៀបការបានអូបងបងអត់ស្លាញ់អូយអូនទេតោះជិះនេះខំហើយហេយោងឲ្យជួបខ្ញុំមិញខ្ញុំម្ដងលេខ្ញុំបាត់ហេមសាឥឡូវនេះកំពុងតែនៅណា CNN My TV ឯណានេះថ្ងៃនេះគឺថាឡើងឆាកបាទកិត្តិយសធំធេងមកធ្វើអី bro អឺ Hello បងតែចង់សាកសួរទៅខ្ញុំចង់សួរបងថាបងឯងមានចិត្តលើបងលីកាខ្លះអត់មានចិត្តលើបងលីកាខ្លះអត់โอเคแล้วโอเคแล้วนี่คือทายังทอดชอบไปเย้ไฮบองไฮโอเคออกก้นฉันบองบาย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 อีบายบายแต่น่ายังเลยมือขี้ตาตามมือขี้ไปโอเคแล้วโอเคแล้วยังมาด้านล่างยังไปยังโอเคแต่แต่น่ายังแล้วยังไปเตะโอเคแล้วโอเคแล้วคือทายังบ้านมาดอกเตะระบอยยังไปยังเย้แล้วคือทายังดอกอาวุธสั้นมาดอกมอยงมันย้ายเบื่อเกแปลงยงอ่ะนั่งไงแล้วดอกอาวุธสั้นบ่อยไปทอดไปโอเคสู้ขึ้นติดมาโอเคยังมันงานนั้นหยอดนั้นทำให้เหลือการล้างที่คลียร์คือท่าเนี่ยข้อมาแปลงย้อมคือมีจำนวนการล้างจานเหมือนกันมาขอแต่ปีไงเนี่ยเตะมาจองปีหยอยปลาสมิ้นเนี่ยใหญ่แมนด่าได้สาวไอ้ย้อมปงดังก้อยนมตบตักชื่อชัวร์เล่นกวาดข้อมาย้อมอ่ะร้องแซ่บ้านสมิ้นโซนนั่งไงโปรยายท่าโปรช่วยโปรโมทย้อมมวยมาเนี่ยโปรโมทไอ้เกด้าโปรแต่ย้อมโปรมีเสือว่ากำบ่มลุยเนี่ยนี่อ่ะแล้วโปรช่วยโปรโมทติ๊กมามาวิดีโอโปรย้อมแมนได้ខនតាយាយចេញម្ដងប៉ុណ្ណឹងមកខ្ញុំដឹងថាអូខេខ្ញុំថើបបានគេប្រែងនិយាយហើយប្រែងឲ្យទៅប្រម៉ូតបូមអាចចង់ទៅអាខ្ញុំនំកូនពូនតែឈឺអាចអូខេហើយវីដេអូនេះដែរខ្ញុំឃើញ content creator គ្នាយើងមួយដែរគាត់ប្រែងខ្ញុំស្អាតមែនតើបាទសូមខ្ញុំហៀបការចង់ដឹងថាស្អាតមិនអូខេយើងទៅ reaction វីដេអូគាត់មកទៀតតែខ្ញុំចង់ប្រាប់បយលុយយឺលុយបន្តិចគឺថាអញ្ចឹងថាខ្ញុំមាន business គ្រួសារមួយដែលគេហៅថាចង់ញ៉ាំណានិយាយទៅមានលក់ច្រើនមែនតើជើងមន់ជើងទាជាជោគបាត់ឆឹងបកងប៉ាមីឆាបកងប៉ាយើងច្រើនមែនតើច្រើនខ្លាំងហ្មងហើយឆានឆាយទៀតខ្ញុំហ៊ានតានីមើលមុខខ្ញុំយកមិនស្អុយឯងស្មាអូខេអញ្ចឹងបើសិនណាគេចង់ញ៉ាំចង់អីបាទខ្ញុំតានីឲ្យគឺឆ្ងាញ់ចាំមើលមកហូបដែលខ្ញុំរីកមែនអ្នកទាំងអស់គ្នាគឺបាត់ឆឹងមួយបើសិនអ្នកចេះហល់អែហ្មងប្រាប់គេថាយកហល់បន្ទាប់មួយទៀតគឺបកងប៉ាហើយជាមួយនឹងជើងផ្សិតបួសយល់ទេមកហូបឆ្ងាញ់ទាំងអស់តែអា៣មុខដែលខ្ញុំនិយាយគឺជាមកហូបដែលខ្ញុំរីកមែនតអ្នកទាំងអស់គ្នាអូខេហើយលីងបើចង់ញ៉ាំខ្ញុំនឹងទុកនៅលើdescription អូខេឥឡូវយើងចូលទៅមើលវីដេអូដែលគេប្រែងខ្ញុំសុំហេតុការណ៍របស់គ្នាបាទខ្ញុំជួបអឡូយខ្ញុំជួបបងសាមែនបាទខ្ញុំជួបបាទជួបខ្ញុំ fan បងឯងបងអូ thank you bro ខាប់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 បយលុយបយលុយបងបងតាំងពីមុនខ្ញុំឃើញមួយឯងនិយាយថាបើអត់ស្រឡាញ់ប្រុសមិនស្ទីលឯងបងបងយើងមកតែយើងមែនហ្នឹងហើយហ្នឹងហើយខ្ញុំមើលវីដេអូខ្ញុំសាច់ទេបងបាទរួចថ្ងៃនេះខ្ញុំមានអារម្មណ៍មួយដែលថាខ្ញុំចង់ប្រាប់បងឯងបងមែនទេគឺបងឯងជាបរិសង្ហាសម្រាប់ខ្ញុំខ្ញុំនិយាយមែនណាបងខ្ញុំបងឯងបានតាក់ទាញបេះដូងរបស់ខ្ញុំយកទៅអត់ពេលហ្នឹងខ្ញុំឡើងលក្ខណៈថាឡើងអស់មែនតើមកវាឡើងអាហួសចិត្តពេកមុនរងគាត់ខំមកម្ដងឥឡូវបងភាសាខ្ញុំ fan ថ្ងៃបយលុយខប់ខប់ខប់យូចំស្រឡាញ់ឯណានិយាយខ្ញុំថតតែប្រែងគេឥឡូវត្រូវបានគេប្រែងមកបងឯងលីករ៉េដូចនិយាយជួយគូទុកចូលដល់កាប់មែនមិនបានហើយខ្ញុំប្រូបងជួយអូខេបងតោះការទេចាយចាយវាអូខេបងបាយបាយទៅលេមែនបងអត់ក៏អត់ទេអូខេអរគុណដែលបានឆ្លងអូនដែរបែបបងឆ្លងឆៃអូនអើយបងឯងធ្វើបាបចិត្តខ្ញុំចឹងអរដាក់ជាខោជាខោបងឯងទៅស្អាតទៅយកស្លាប់ទីខ្ញុំបងតាមបាត់យាយទៅខ្ញុំឡាយនេះខ្ញុំនិយាយលេងមិនគាត់ទេតាមបាត់ខ្ញុំស្លាញ់ទាំងអស់ខ្ញុំអត់ខ្វល់ស្អាតពីគំនិតស្អាតទេអូខេអូខេអូខេបងឯងប្រូទៀតខ្ញុំស៊ីស្ទ័រមកបងជួយចុះបងខ្ញុំមានលុយខ្ញុំសុំឲ្យរៀបការបានអូបងបងអត់ស្លាញ់អូយអូនទេតោះជិះនេះខំហើយ
ខ្ញុំអត់ដឹងថាពេលហ្នឹងមិនបានខ្ញុំនិយាយចឹងចាញ់មកវាហួសចិត្តពេកដែរអូខេគាត់ចប់ប្រូអញ្ចឹងគឺថាអឺអត់ដឹងនិយាយមិនដែរខ្ញុំធ្លាប់តែប្រេងគេថាលើកនេះគេប្រេងខ្ញុំវិញបាទអូខេហើយចុងក្រោយហ្នឹងហើយវីដេអូចប់ហើយខ្ញុំក៏ចង់ shout out ទៅដល់គេដែរដែលបានខលចូលរួមជាមួយខ្ញុំនៅពេល live show ថ្ងៃមិញនេះហើយហ្នឹងហើយក៏ shout out ទៅដល់ team boy លួយ girl លួយទាំងអស់គ្នាដែរអូខេអូខេអូខេជួបជាមួយខ្ញុំហេងសានៅវីដេអូក្រោយបាយ